សុន្ទរកថាជនជីទីគោរពសម្រាប់របាយការណ៍នៃករណីឆ្លងជំងឺកូវីដ -19 នៅក្នុងប្រទេសសង្ហបារីកាត់ត្រឹមថ្ងៃត្រង់ថ្ងៃទី28ខែធ្នូឆ្នាំ2021នេះគឺមានចំនួន365ករណីក្នុងនោះករណីវីរុសបំផ្លែងថ្មីអូមីក្រុងមានចំនួន134ករណីនិងពុំមានអ្នកស្លាប់ថ្មីនៅក្នុងរបាយការណ៍ារៀងរាល់អង្គាសប្តាហ៍នេះឡើយនេះដែលយើងទៅតាមការចេញផ្សាយពីសារព័ត៌មាន CNA ប្រទេសសិង្ហបុរីបានរាយការណ៍ពីករណីឆ្លងកូវីដ -19 ថ្មីថ្មីចំនួន365កើតរេបន្តបន្ថែមទៀតកត្រឹមថ្ងៃត្រង់ថ្ងៃអង្គារទី28ខែធ្នូឆ្នាំ2021នេះបយងតាមការចេញផ្សាយដោយសារព័ត៌មាន CNA ក្នុងចំណោមករណីឆ្លងខាងលើមាន134អ្នកជាករណីអូមីក្រុងចំណែកអ្នកស្លាប់សរុបនៅទូទាំងប្រទេសនៅត្រឹម825អ្នកដដែលដោយពុំមានអ្នកស្លាប់ថ្មីបាន ឯកការនៅថ្ងៃនេះទេគណៈកម្មការនៃឆ្លង COVID-19 សរុបកើតដល់275409ករណីកម្មវិធីនេះឧបត្ថម្ភដោយ Foodpanda ដឹកជញ្ជូនលឺពីអាហារ